នេះជាថ្ងៃចូលឆ្នាំចុងក្រោយហើយខ្ញុំជាមួយនឹងគ្រួសារជាមួយនឹងពុកម៉ែហើយបងប្អូនខ្ញុំគឺថាយើងនាំគ្នាជួបជុំនាំគ្នាទៅលើកចង្ហាន់ទៅវត្តអញ្ចឹងណាអ្នកទាំងអស់គ្នាដើម្បីធ្វើបុណ្យធ្វើទានខ្លះព្រោះថាប្រហែលថ្ងៃហ្នឹងគឺថាដើរលេងនាំគ្នាដើរលេងឡើងនេះដែរឡើងអស់ចិត្តអស់ចង់ដែរឥឡូវយើងមកនាំគ្នាធ្វើបុណ្យហ្មងហើយពេលនេះយើងកំពុងតែចាំមកគ្រប់គ្នាហើយយើងធ្វើដំណើរទៅ បន្ទាប់ពីយើងមកជុំគ្នាហើយគេថាខ្ញុំចូលមកចាក់សាំងមុនអញ្ចឹងណាហើយក៏បានចាំបងបងគាត់ជិះម៉ូតូមកក្រោយហើយនេះគឺថាយើងជិះមកដល់កន្លែងខ្លងទ្វារវត្តហើយកន្លែងរោងរៃបច្ច័យមុននឹងយើងចូលទៅក្នុងវត្តអញ្ចឹងគេដាក់រោងរៃបច្ច័យមួយកន្លែងខ្លងទ្វារហ្នឹងអញ្ចឹងណាបងប្អូនគ្នាហើយយើងក៏ឈប់ចូលបន់ចូលបច្ច័យចូលអីសិនចូលជាលុយចូលជាអីសិនអញ្ចឹងទៅបានយើងចូលទៅក្នុងវត្ត បន្ទាប់មកយើងក៏បានចូលមកដល់នៅក្នុងវត្តអ្នកទាំងអស់គ្នាយើងបានចូលមកដល់នោះព្រះវិហារហើយនឹងយើងចូលទៅប្រគេនចង្ហាន់ប្រគេនអីលោកនៅលើសាលាឆាន់យើងក៏បានដើរចូលទៅប៉ុន្តែមុននឹងយើងប្រគេនចង្ហាន់ប្រគេនអីហ្នឹងយើងធ្វើការមកនាំគ្នាអុជធូបអុជធូបថ្វាយព្រះអុជធូបថ្វាយអង្គមព្រះសិនអញ្ចឹងណាអ្នកគ្នាអុជធូបថ្វាយអង្គមព្រះរួចបានយើងទៅជូនចង្ហាន់ព្រះសង្ឃហើយបន្ទាប់មក ចែខ្ញុំគាត់ក៏បានចាប់ផ្ដើមអុជធូបហើយគាត់យកធូបមកអុជមកអីចឹងណាអ្នកនរគ្នានិយាយទៅអ្នកយើងដឹងទាំងអស់គ្នាអ្នកទាំងអស់គ្នានេះគ្រាន់តែជាសកម្មភាពមួយដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាចូលឆ្នាំ3ថ្ងៃហ្នឹងខ្ញុំបានវត្តតែមួយថ្ងៃទេតែបងគ្រូសាខ្ញុំគាត់បានមករហូតដែរតែខ្ញុំទេអត់សូវបានមកបន្ទាប់ពីយើងអុជធូបអុជអីហើយក៏ធ្វើការនាំគ្នាមកបួងសួង សុំសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងណាអ្នកទាំងអស់គ្នាយើងនិយាយទៅការធ្វើបុណ្យយើងមានអីទេយើងធ្វើតាមប្រពៃណីអីចឹងទៅបន្ទាប់ពីការយើងអឺប្រគេនចង្ហាន់ជូនព្រះសង្ឃប្រគេនអីហើយអស់ហើយចឹងណាអ្នកទាំងអស់គ្នាយើងក៏រាប់បាតរាប់អីហើយដែរនេះយើងមកនាំគ្នាមកពូនភ្នំខ្សាច់ខ្ញុំថតម្លងម្លងខ្លះដោយសារតែរវល់ដែរចឹងណាហើយយើងមកពូនផ្ដុំខ្សាច់ផ្ដាច់កម្មផ្ដាច់ពីអញ្ចឹងណាហើយម៉ែហើយនឹងបងថ្លៃនឹងចែអីនោះបងស្រីខ្ញុំគាត់កំពុងតែអុជធូបទៀតហើយដើម្បីយើងអុជធូបដាក់ចូលទៅដើម្បីយើងពូនភ្នំខ្សាច់ភ្នំអីចឹងណាហើយនេះគឺកន្លែងភ្នំខ្សាច់ហ្នឹងរាងចង្អៀតបន្តិចរាងតូចចឹងទៅយើងយើងធ្វើការចូលពូនម្នាក់ម្ដងយើងអុជធូបអុជអីហើយយើងចូលម្ដងពីរបីនាក់ម្ដងពីរបីនាក់ចឹងណាកុំឲ្យចង្អៀតពេកបន្ទាប់ពីយើងអុជធូបពូនភ្នំខ្សាច់ពូនអីហើយយើងអត់បាននៅស្ដាប់លោកសូត្រទេហើយខ្ញុំក៏យើងរួចរាល់ហើយក៏ចាំគ្នាមកផ្ទះវិញខ្ញុំក៏មកកន្លែងម៉ូតូចាំបងបងវិញហើយចាហ្នឹងតែប៉ុណ្្នឹងឯងអ្នកនរគ្នាbye bye.